បាទសូមអនុញ្ញាតគោរពនឹងជម្រាបសួរដល់បងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបជាមួយនឹងខ្ញុំនៅក្នុងការរៀនកាត់សក់តាម YouTube ជាមួយនឹង Channel រៀនកាត់សក់ Tutorial ហើយនៅក្នុង Channel រៀនកាត់សក់នេះគឺមានបង្ហោះវីដេអូជាច្រើនដែលបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបកាត់សក់ក៏ដូចជារបៀបនៃការប្រើប្រាស់ឧបករណ៍ផ្សេងៗអញ្ចឹងបើសិនជាបងប្អូនកូនជើងយើងចាប់អារម្មណ៍បងប្អូនអាចចូលមកកាន់នៅក្នុង Channel នេះបានសម្រាប់វីដេអូនេះដែរបើសិនជាបងប្អូនចូលចិត្តហើយគិតថាមានប្រយោជន៍ទៅដល់បងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនកុំភ្លេចជួយចុចពាក្យថា Subscribe ឬមួយក៏ពាក្យជាម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗមុនគេនៅពេលដែលខ្ញុំផុសជាបន្តបន្ទាប់មួយទៀតបើសិនជាបងប្អូនមានចម្ងល់ឬមួយក៏ឆ្ងល់ត្រង់កន្លែងណាមួយចំណុចណាមួយឬមួយក៏ចង់ដឹងអំពីរបៀបនៃការប្រើប្រាស់ឧបករណ៍កាត់សក់ផ្សេងៗអញ្ចឹងបងប្អូនអាចខមមិននៅខាងក្រោមវីដេអូនេះបានខ្ញុំនឹងឆ្លើយតបទៅដល់បងប្អូនទាំងអស់គ្នាចំណែកបងមេជាងយើងវិញក៏ដូចគ្នាបើសិនជាបងប្អូនចូលមកទស្សនាវីដេអូនេះហើយអញ្ចឹងបងប្អូនគិតថាវីដេអូនេះគឺនៅខ្វះខាតត្រង់កន្លែងណាមួយបងប្អូនកុំភ្លេចខមមិននៅខាងក្រោមវីដេអូនេះម្នាក់មួយផងដើម្បីឲ្យខ្ញុំបានកែប្រែល្អជាងនេះហើយសូមអរគុណទៅដល់រាល់ខមមិនរបស់បងប្អូនទាំងអស់គ្នាផងដែរអញ្ចឹងថ្ងៃនេះយើងមករៀនកាត់សក់ម៉ូតឡុងសុងការកាត់សក់ម៉ូតឡុងសុងនេះគឺយើងត្រូវបាញ់ទឹកឲ្យសើមជាមុនសិនបន្ទាប់មកគឺយើងធ្វើការវេចភ្លីស្អាតមកបងប្អូនយើងអត់ចាំបាច់បែងចែកដោយប្រើអង្គាទេគឺយើងគ្រាន់តែវេចភ្លីស្អាតមកបន្ទាប់មកគឺយើងធ្វើការកាត់នេះគឺយើងប្រើពុម្ពទំនាប់លេខ1ពុម្ពទំនាប់លេខ1នេះគឺស្មើនឹង3មីលីម៉ែត្រគឺយើងប្រើតាមរបស់យើងហ្នឹងគឺយើងរុញណាបងប្អូនគឺយើងរុញទប់ជាមួយស្បែកក្បាលរបស់ខ្ញុំថ្នមមកបន្ទាប់មកគឺយើងយកក្រាស់របស់យើងហ្នឹងទ្រាប់ពីលើការទ្រាប់ពីលើនេះគឺធ្វើឲ្យសក់របស់យើងដាច់ស្អាតល្អណាដល់ពេលដែលយើងកាត់ហើយកន្លែងផ្នែកខាងចំហៀងនេះវិញគឺយើងត្រូវរុញទប់ដូចគ្នាប៉ុន្តែយើងត្រូវផ្អៀងណាបងប្អូនយើងត្រូវផ្អៀងមុខត្រង់លើរបស់យើងមកត្រូវផ្អៀងប្រហែលមកខាងមកហើយយើងរុញឲ្យថ្នមដៃណាបងប្អូនយើងត្រូវរុញឲ្យថ្នមដៃព្រោះកាលណាយើងប្រើកម្លាំងដៃខ្លាំងពេកគឺធ្វើឲ្យប៉ះពាល់ទៅដល់អារម្មណ៍របស់ភ្ញៀវហើយជាងការក៏អាចធ្វើឲ្យភ្ញៀវគាត់ឈឺដែរណាហ្នឹងហើយផ្នែកខាងក្រោយនេះគឺយើងលើកតិចទៅបានហើយកុំឲ្យលើកខ្លាំងពេកព្រោះម៉ូតឡុងសុងជើងទាបគឺយើងលើកទាបគឺយើងអត់លើកខ្ពស់ទេចឹងយើងលើកបែបនេះមកបន្ទាប់មកគឺយើងយកក្រាស់របស់យើងទ្រាប់ណាផ្លេចយកក្រាស់ទ្រាប់មកដើម្បីធ្វើឲ្យសក់ដាច់ស្អាតល្អហើយចំណែកផ្នែកខាងម្ខាងទៀតក៏យើងកាត់ដូចផ្នែកខាងមុនដែរគឺយើងធ្វើការកាត់ដូចគ្នាហើយខ្ញុំរៀបជូនបងប្អូនផងដែរចំពោះការកាត់សក់មិនថាសក់ប្រភេទណាឬមួយក៏បែបណាទេគឺចាំបាច់គឺយើងត្រូវបាញ់ទឹកសក់ឲ្យសើមជាមុនសិនការបាញ់ទឹកសក់ឲ្យសើមគឺយើងដើម្បីងាយស្រួលណាបងប្អូនងាយស្រួលនៅពេលដែលយើងកាត់ទៅគឺអត់ទៅសក់នោះហុយប៉ះពាល់ទៅដល់ភ្ញៀវក៏ប៉ះពាល់ដល់ការកាត់របស់យើងដែរហើយទី2គឺធ្វើឲ្យយើងងាយស្រួលសិតណាកាលណាយើងសិតសក់ឲ្យមានរបៀបរៀបរយនៅពេលដែលយើងធ្វើការកាត់ក៏ងាយស្រួលកាត់តាមនឹងដែរហ្នឹងហើយឥឡូវយើងចាប់ដើមដោះត្រណប់ពុំចេញមកបន្ទាប់មកគឺយើងប្រើមុខសុទ្ធណាបងប្អូនលេខ0គឺយើងប្រើដើម្បីតម្រឹមជើងសក់ផ្នែកខាងក្រោមដើម្បីឲ្យមានរាងមកកាលណាយើងតម្រឹមបែបនេះគឺធ្វើងាយស្រួលកោនៅពេលដែលយើងកោគឺមានរាងស្រាប់បន្ទាប់មកគឺយើងធ្វើការបើកមុខកន្ត្រៃអស់វិញបើកមុខត្រង់លើរបស់យើងហ្នឹងហើយយើងបញ្ឈរមុខកន្ត្រៃណាទៅមុខកន្ត្រៃដើម្បីរំលីងផ្នែកជើងក្រោមហើយបន្ទាប់ទៀតគឺយើងបិទមុខវិញបិទមុខហើយគឺយើងកាត់ដែលប្រើក្រាស់របស់យើងទ្រាប់ពីក្រោមហើយការទ្រាប់ក្រាស់នេះគឺយើងត្រូវព្យាយាមទប់ដៃរបស់យើងឲ្យនឹងហើយយើងយកក្រាស់របស់យើងនេះចូលទៅក្នុងសក់បន្ទាប់មកគឺយើងផើយក្រាស់ចេញមកក្រៅវិញណាបងប្អូនមើលវីដេអូទៅមើលមួយទៅគឺយើងចូលទៅក្នុងហើយយើងផើយមកក្រាស់ចេញមកវិញដើម្បីឲ្យសក់ហ្នឹងគឺចូលទៅក្នុងស្មីងក្រាស់អញ្ចឹងនៅពេលដែលយើងធ្វើការកាត់គឺធ្វើឲ្យសក់ហ្នឹងដាច់ស្អាតយើងធ្វើការកាត់បែបមួយមកហើយការកាត់នេះគឺយើងត្រូវកាត់ដេញពីក្រោមឡើងលើណាបងប្អូនយើងកាត់ដេញក្រោមឡើងលើមកដើម្បីធ្វើឲ្យសក់ផ្នែកខាងក្រោមខាងលើហ្នឹងស៊ីគ្នាយើងដេញបន្តិចមកកាត់ខ្លាំងពេកការកាត់សក់ហ្នឹងគឺមួយដែរទេណាបងប្អូនហើយ style ក៏អត់សូវខុសគ្នាប្រហែលដែរគឺខុសគ្នាបន្តិចបន្តួចតែប៉ុណ្ណោះអញ្ចឹងបងប្អូនជាយាមមើលទៅជាយាមមើលហើយមើលទៀតជើបងប្អូនប្រកាសជាអាចចេះអាចដឹងបានខ្លះណាបងប្អូនបើមិនជាបងប្អូនអត់ចេះទាំងអស់ក៏អាចចាំបានខ្លះដែរហ្នឹងហើយចំណែកផ្នែកខាងនេះវិញគឺយើងត្រូវបញ្ឈរមុខកន្ត្រៃបើកមុខកន្ត្រៃអស់ណាបងប្អូនហើយយើងបញ្ឈរមុខកន្ត្រៃដើម្បីរំលីងជើងក្រោមបន្ទាប់មកយើងបិទមុខកន្ត្រៃវិញហើយយើងចាប់ដើមកាត់ផ្នែកខាងលើកាត់មួយដេញឲ្យស្អាតមកបន្ទាប់មកយើងធ្វើការកាត់ផ្នែកខាងស្ដាំម្ដងហើយស្ដាំគឺដូចគ្នាបងប្អូនគឺកាត់ដូចតែផ្នែកខាងឆ្វេងដែរបាទសូមជម្រាបជូនចំពោះបងប្អូនម្ដងទៀតដែរបើសិនជាបងប្អូនមានចម្ងល់ឬមួយក៏ឆ្ងល់ត្រង់កន្លែងណាមួយចូលបងប្អូនកុំភ្លេចណាខមមិននៅខាងក្រោមវីដេអូនេះមកឆ្ងល់សួរខ្ញុំបានអញ្ចឹងខ្ញុំអាចឆ្លើយទៅបងប្អូនទាំងអស់គ្នា
លើនេះយើងចូលមកដល់ការកាត់សក់ផ្នែកខាងលើវិញម្ដងអញ្ចឹងការកាត់សក់ផ្នែកខាងលើនេះគឺយើងត្រូវបាញ់ទឹកឲ្យសើចមុនសិនដែរដើម្បីយើងងាយស្រួលច្បូតកាត់ហើយការច្បូតកាត់នេះគឺយើងច្បូតស្ទាប់ទី1គឺយើងច្បូតមកមុខណាបងប្អូនហើយស្ទាប់ទី2គឺយើងច្បូតកាត់ឡើងមកលើកាត់ឲ្យស្មើនឹងស្ទាប់ទី1ហើយស្ទាប់ទី3ទី4គឺយើងកាត់ឲ្យស្មើគ្នាមកចាំណាបងប្អូនស្ទាប់ខាងមុខគឺយើងច្បូតមកមុខស្ទាប់ទី1ហ្នឹងគឺយើងច្បូតមកមុខមកទី2គឺច្បូតទៅលើទី3ទី4គឺទៅលើដូចគ្នាហើយតម្រឹមធ្វើម៉េចឲ្យស្មើគ្នាណាបងប្អូនយើងយកស្ទាប់ទី1នេះជាគ្រូមកបើស្ទាប់ទី1កាត់ប៉ុណ្ណាគឺយើងកាត់ស្ទាប់ទី2ទី3ទី4ហ្នឹងកាត់ស្មើគ្នាមកហើយនៅពេលដែលយើងកាត់ខាងលើហើយគឺយើងត្រូវវែកកាត់សងខាងណាបងប្អូនយើងវែកកាត់សងខាងបែបនេះគឺធ្វើឲ្យសក់ហ្នឹងស្មើគ្នាទោះបីជាត្រូវខ្យល់ឬមួយក៏សក់គាត់នៅពេលដែលស្ងួតទៅធ្លាក់អញ្ចឹងក៏មើលទៅស្អាតល្អដែរបើសិនជាយើងកាត់តែមួយខាងឧទាហរណ៍ថាភ្ញៀវគាត់វែកភ្លីទៅខាងឆ្វេងអញ្ចឹងយើងវែកកាត់ទៅខាងឆ្វេងកាលណាគាត់ត្រូវខ្យល់ត្រូវអីចឹងសក់ធ្លាក់មកខាងស្ដាំគឺសក់ខាងស្ដាំគឺធ្វើវែងណាវែងខាងឆ្វេងជាអាក្រក់មើលណាបងប្អូនអញ្ចឹងយើងព្យាយាមកាត់ទាំងឆ្វេងនិងស្ដាំឲ្យស្មើគ្នាមកកាលណាយើងកាត់ឆ្វេងស្ដាំអញ្ចឹងគឺភ្ញៀវគាត់ចង់វែងទៅខាងណាក៏បានអត់បញ្ហាទេនៅពេលយើងកាត់ហើយគឺយើងយកជក់របស់យើងនោះបោះស្អាតមកបងប្អូនកូនសក់បន្តិចសក់ដែលនៅជាប់កងរបស់គាត់ហ្នឹងបន្តមកយើងចូលមកដល់ការកោហើយការកោសក់ការកោជើងសក់នេះដែរគឺដំបូងគឺយើងត្រូវបាញ់ទឹកណាបងប្អូនយើងត្រូវបាញ់ទឹកជើងសក់ឲ្យស្អាតជាមុនសិនការបាញ់ទឹកនេះគឺធ្វើឲ្យរអិលស្បែកក្បាលរបស់ភ្ញៀវណាដើម្បីយើងងាយស្រួលការកោអធិស្ឋានហើយការបាញ់ទឹកនេះគឺយើងត្រូវយកដៃរបស់យើងណាបងប្អូនត្រូវផ្ទុកដៃរបស់យើងត្រូវទុកជាមួយនឹងមុខរបស់គាត់កុំឲ្យការពារកុំឲ្យយើងបាញ់ទឹកទៅចូលភ្នែករបស់គាត់ណាយកដៃផ្ទុកសងខាងចឹងមកតមកគឺយើងធ្វើការកោហើយការកោនេះគឺយើងត្រូវយកមេដៃរបស់យើងហ្នឹងកោជាមួយនឹងដងឡានរបស់យើងហើយយើងកន្លងថ្នមណាបងប្អូនយើងត្រូវទាញស្បែករបស់ភ្ញៀវឲ្យតឹងដែរបើសិនជាយើងទាញស្បែកគាត់អត់តឹងទេគឺអាចធ្វើឲ្យមុតទី2គឺអាចធ្វើឲ្យឈឺណាហើយគឺយើងទាញស្បែកតឹងមកតមកគឺយើងកោមួយថ្នមយើងកោពីលើចុះមកក្រោមមកហើយចំណែកផ្នែកជើងសក់ផ្នែកខាងមុខនេះគឺយើងកោធ្វើម៉េចឲ្យមានរាងមូលណាបងប្អូនកាលណាយើងកោមានរាងមូលអញ្ចឹងគឺស្អាតយើងកោបែបនេះមកនៅពេលដែលយើងកោដល់កន្លែងខាងលើស្លឹកត្រចៀកណាបងប្អូនកន្លែងខាងលើស្លឹកត្រចៀកនេះគឺយើងយកដៃរបស់យើងហ្នឹងគឺទាញចុងស្លឹកត្រចៀករបស់ភ្ញៀវទាញថ្នមមកដើម្បីឲ្យតឹងហើយយើងប្រើឡានរបស់យើងកោទៅតែយើងទាញហ្នឹងគឺយើងត្រូវពិនិត្យមើលផងភ្ញៀវត្រចៀករបស់ភ្ញៀវខ្លះគាត់រឹងណាគាត់រឹងអញ្ចឹងគឺយើងបាក់ទាញថ្នមមកពីការយើងអាចទាញស្បែកខាងលើស្លឹកត្រចៀកក៏បានដែរតែយើងទេយើងធ្វើការកោបែបនេះជុំវិញក្បាលរបស់ភ្ញៀវមកបងប្អូនបាទនៅពេលដែលយើងកោហើយគឺមានស្នាមឡានណាបងប្អូនអញ្ចឹងយើងយកម៉ូទ័ររបស់យើងហ្នឹងបិទមួយអស់មកគឺយើងស្មាតផ្នែកខាងក្រោមណាខាងក្រោមដែលយើងកោហើយហ្នឹងគឺឃើញនៅស្នាមឡានគឺយើងយកមកស្មាតខាងក្រោមបន្តិចមកដើម្បីបំបត្តិស្នាមឡានហ្នឹងហើយធ្វើឲ្យដេញស្រមោលផងយើងកោយើងកាត់ហើយយើងត្រូវព្យាយាមមើលណាបងប្អូនមើលកញ្ចក់កន្លែងណាដែលនៅស្ទើរកន្លែងណាដែលនៅខ្វះខាតកន្លែងណាគឺយើងត្រូវថែមថយតាមហ្នឹងមករួចហើយយើងចូលមកដល់ការកោពុកមាត់ហើយការកោពុកមាត់នេះក៏មិនសូវខុសគ្នាពីរបៀបការកោជើងសក់ដែរបងប្អូនគឺយើងត្រូវលាបទឹកពុកមាត់ឲ្យសើមពីមុនសិនមកលាបទឹកហើយបន្តមកគឺយើងលាបគ្រីមណាបងប្អូនលាបគ្រីមលាបហ្វូមដែលយើងត្រូវកោពុកមាត់ហ្នឹងលាបហ្វូមហ្នឹងគឺដើម្បីឲ្យធ្វើឲ្យសរសៃពុកមាត់របស់គាត់ហ្នឹងទន់អញ្ចឹងកាលណាទន់គឺយើងងាយស្រួលកោណាបងប្អូនហ្នឹងហើយអញ្ចឹងយើងធ្វើការលាបហ្វូមលាបគ្រីមហ្នឹងគឺលាបឲ្យសប់មកឲ្យសប់ពុកមាត់របស់គាត់មកគឺត្រូវញីយើងអធិស្ឋានគឺយើងត្រូវញីណាញីឲ្យសប់ពុកមាត់របស់គាត់យើងឆ្លៀសសពហើយគឺយើងចាប់ផ្ដើមធ្វើការកោមកបងប្អូន
ហ្នឹងហើយការកោនេះគឺយើងកោចាប់ផ្ដើមកោពីផ្នែកនេះផ្នែកចំហៀងណាបងប្អូនយើងកោពីផ្នែកចំហៀងនៃស្គាល់របស់ភ្ញៀវមុនមកបន្តមកគឺយើងកោបង្ហូតមកក្រោមហើយចាំយើងចាប់ផ្ដើមកោពីកគឺយើងកោពីក្រោមឡើងមកលើវិញមកហើយការកោនេះគឺយើងត្រូវការកោថ្នមណាបងប្អូនហើយទាញស្បែករបស់ភ្ញៀវចឹងដែរឲ្យថ្នមមកហើយសូមជម្រាបផងដែរចំពោះភ្ញៀវដែលគាត់មានរោមពុកមាត់សរសៃធំក្រាស់អញ្ចឹងកាលណារោមសរសៃធំក្រាស់គឺរឹងហើយណាបងប្អូនអញ្ចឹងយើងព្យាយាមកោធ្វើម៉េចកុំឲ្យមុតបងប្អូនពិបាកកោអញ្ចឹងយើងព្យាយាមកោឲ្យស្របនឹងពុកមាត់របស់ភ្ញៀវមកយើងកុំកោបញ្ច្រាស់កាលណាយើងកោបញ្ច្រាស់គឺអាចធ្វើឲ្យឈាមអាចធ្វើពុកមាត់របស់ភ្ញៀវនឹងឈាមណាបងប្អូនបាទជាពិសេសគឺនៅកន្លែងត្រង់ក្រោមកនេះតែម្ដងណាកន្លែងហ្នឹងគឺភាគច្រើនគឺឈាមណាសម្រាប់ពុកមាត់តែគាត់មានសរសៃធំហើយក្រាស់ណាអញ្ចឹងបងប្អូនជាយើងស្វែងយល់ខ្លួនឯងណាបងប្អូនកន្លែងណាដែលយើងត្រូវកោស្របជាមួយនឹងពុកមាត់កន្លែងណាដែលយើងត្រូវកោបញ្ច្រាស់នឹងពុកមាត់បាទបន្ទាប់ពីយើងធ្វើការកោពុកមាត់ហើយគឺយើងចាប់ផ្ដើមធ្វើការបាញ់ទឹកសក់ឲ្យសើមមកផ្នែកខាងលើរបស់គាត់ហើយយើងសក់របស់គាត់ហ្នឹងឲ្យមានរបៀបរៀបរយមកបន្ទាប់មកគឺយើងធ្វើការផ្លុំធ្វើការសម្អាតកូនសក់ដែលនៅជាប់ជាមួយនឹងគាត់ហ្នឹងគឺយើងសម្អាតឲ្យស្អាតមកបងប្អូនហើយវីដេអូនេះគឺជិតមកដល់ទីបញ្ចប់ដែរហើយខ្ញុំក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលខំចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាវីដេអូមួយនេះហើយក៏សូមជូនពរដល់បងក៏ដូចជាបងប្អូនកូនជាងដែលទៅរៀនកាត់សក់ហ្នឹងជូនពរបងប្អូនឆាប់ចេះឆាប់ចាំអាចប្រកបអាជីពខ្លួនឯងបានណាបងប្អូនហ្នឹងហើយអរគុណច្រើនជំរាបលា